มวยไทยระบาดรถมวยไทยจับตาสุขคงสุขคงสุขคงจับจับโดนไปโดนรัตนาโดนไปโดนรัตนาโกเกียวส่งเอาปุ้ยมันนั่งมาดูเลยเนี่ยไอ้ย่อยไอ้ย่อยใจกีฬามันบุญจังรถนาขับตามมวยวิ่งตามเลยต่อติดพัดกับจึงร้องพัดซองวิ่งกอดมวยดีมาบังกุ๊กฮิวแม่ตาโอ้โหต้องสมัครเรียกโชคราบกอดมวยถึงกอดกับจงกามมวยกอดสมองสราสรากับสองโอ้ยมันรุ่นมาได้เลยกับสองเอาเองกอดปุ้ยกอดปุ้ยจึงตะไรอัดก่อนไอ้ดีกอดไปเจอบางคนคิวปัดพุ่งปัดอะไรโอ้ยมาตะไรตัดเส้นกลางกอดกับซองไว้กับประเทศชัวร์ตรังตาจูลกอดไปเชิงวัดไว้ป่ะไอ้เซตไอ้เชฟทำโจดิวัดมาเจอมาบุกคิวตัดเชิงกรามมวยเชิงกับตลาดป่ะจักรนี้จันรถนากระปุ่มเสร็จรอตลอดตัดกับสมองกับตักตีหนุ่ยกับวิจิตรพันตักตีปีรัฟูรังทูตักไปเจิงตักจึงร้องโจมมาได้วิ่งตักจึงร้องI'm gonna make you feel like I'm the one.
ចាំរតនារចង់វាយដែរតែអត់មានរកម្មតាមពួកយើងតែចាញ់អូអត់ជួលទេជួលទេហើយចាំរតនាតែមិនដល់ហើយទេបាទទៅគោលគៀវក៏ដូរទឹកមុខដែរមិនអត់ឈឺទេឈឺគាត់ទៅជើងផុតបាយគាត់ទៅជើងផុតបាយគាត់មួយទៀតគាត់ទៅជើងគោដៃរបស់ចិត្តរតនាគាត់ដៃទៅពីដៃរបស់រតនាអើយអើយសុំហោរបស់វាមួយមកឈ្មោះដៃសោអត់ចូលទេអូបាទអើកុំខឹងដល់បាត់ទេណាបាត់ហើយដៃរបស់ចិត្តរតនាមិនញ៉ឹងមិននេះទេអើទៅទៀតបាត់ចិត្តរាមរបស់បុគ្គលឃៀវបាត់មួយជើងរបស់បុគ្គលឃៀវបាត់ចិត្តរបស់ចិត្តរតនាបាត់ចិត្តរាមបាត់មួយជើងចាប់ទឹកទី2រវាងកម្ពុជាជប៉ុនទី3ដែលជាទឹកតែក្រត់ទី3ដែលជាប្រែក្រត់ Final Round ទឹកក្រំមួយដៃរបស់រតនាទឹកក្រំទឹកខ្លួនសងរបស់ពុកឃៀវទឹកខ្លួនរបស់ពុកឃៀវមួយដៃចាប់បាយជុំគុំជុំគុំជុំគុំបាទទៅទៀតបាត់ជើងត្រាំបាត់មួយជើងទៀតចូលគុំភ្លឹងបាត់ចូលគុំភ្លឹងខាងឆ្វេងខាងស្ដាំបាទចាប់ត្រង់ពេញមិនដាច់ហើយណាចូលពីចាត់ដល់ត្រាត់មួយដៃអាអរិយទេកាទៀតខ្លាំងមកបាត់ជើងត្រាំ
ើអត់ដល់នេះគាត់មួយជើងក៏មិនដល់ដូចគ្នាគាត់មួយជើងអត់ដល់ដែរមួយដៃរបស់បានថងបាំងបើងអើមួយគាត់ជិះរាំគាត់កាត់ខ្លាចរបស់បានថងគាត់ជិះរាំមួយជើងអូយបាទមិញសមនាកាមេរ៉ាទូរស័ព្ទអេនពីនេះមិញលាន់ខោមិញអើយបាត់ផងមួយពីរបាត់ចូលមួយដៃបាត់មួយជើងកាប់ផ្លាច់ចូលដៃកាប់មួយជើងវិញពីមិនខងអីបាទអត់ដល់នេះគាត់ជើងក្រោមមិនឆក់ចូលឥឡូវនេះបន្តគៀងវិញណែអីសេដាឈៀមបាទពេលគាត់ជប៉ុនអត់ទៅវិញណែក្នុងដៃសូមិនដៃអត់ចេញច្បាស់ទេមិនគាត់ចូលច្បាស់ក្រោមកាប់មកចេញច្បាស់ហើយតែចូលមិនគាត់ច្បាស់ចាំជើងក្រោមកាប់ចូលរុំជួយមេមេចាប់ហោះក្រោមដៃសូចាប់ប្រជែងទៅរុំមកមកខាងកាប់មួយជើងមួយពីរមួយទៀតបាត់ថងណាចូលផ្នែកយកទឹកមួយទៅយ៉ាងណាចាប់ជើងក្រោមអូចាប់កែងមួយរបស់បង្គោលខៀវចង្គោលរបស់បាត់ថងគាត់ជើងក្រោមទៅរកកណៅ
ពីគុរម៉ាគាត់សងពេញរបស់សមាលីគាត់មួយទៀតមកទូបាទគាត់សងពេញរបស់សមាលី 32 32 ជើង 32 ជើង
បាយម្នាក់បាយម្នាក់ពត់កាត់អត់ពត់ជើងក្រោហូមីគរមាចាំនេះពត់មួយទៅមកគរមាពត់សក់មួយទៅមកមកខុនសមារីតើអូយជិះគប់មួយរបស់មកគរមាចាំនេះហើយជូនទៀតពេលសរីពត់ជើងក្រោតំអីពីមួយគុំខាងអូសេះតែជើងមួយទៀតមកគោមកមកជើងសងវិញរបស់ខុនសៃជុំទី1ទី2បាទទឹកទី2តើការប្រកួតដណ្ដើមនៅខ្សែក្រវ៉ាត់បាទចង្វាក់នៅទឹកទី2នេះគឺដូចគ្នាបាទពេលអញ្ចឹងចេញអាវុធរៀបប្រយ័ត្នដូចគ្នាបាទគាត់ជិះក្រោពីគុនមកចាប់វិញបាយឆក់ស្នាមរបស់គុនសវ៉ាលីគាត់ជិះក្រោពីគុនមកគាត់ស្ដាមលើកបាំងផុតពីបាទគុនសវ៉ាលីអរគុណស្មារតីចូលស្ដាប់មួយចាប់ចាក់ជង្គង់បាទម្នាក់មួយលោកកញ្ញាកណ្ដាលមិនបណ្ដាច់ញៀនកំបៃបាទដើរតទៀតបាទចូលគាត់ឆ្វេងពីបាទគូរម៉ាក់គាត់សងដូចគ្នាពីស្មារតីស្មារតីធាក់គូរម៉ាក់ឆក់បាទគាត់ឆ្វេងបាទមួយទៀតអរធាក់ឆ្វេងរបស់គូរម៉ាក់បាទទៅទៀតគាត់ស្ដាប់ចាក់ចូលស្ដាប់ម្នាក់មួយជង្គង់លោកកញ្ញាកណ្ដាលបបៃហើយគិតស្មាប់នេះគឺវាន់បាទនេះគឺជាការជួយបានមួយជង្គង់គាត់ជិះក្រោពីគូរម៉ាក់ចេញហើយចេញហើយចេញវាយឆ្វេងតែស្ដាំទាត់ត្រាប់មួយទៀតចាក់ជង្គង់សងវិញពីគូរម៉ាក់ទីមកទៀតទៀតលឿនណាស់ទៅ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 ចូលដៃឆ្វេងមកគុនសមាលីគាត់កាត់វិញសងរបស់គុនមាចាន់រីតគាត់ឆ្វេងរបស់គុនសមាលីជុំគុំរបស់គុនសមាលីជុំគុំគរម៉ាបាទលោកកញ្ញាកណ្ដាលមិនបណ្ដាច់ទេបបែកបាទទៀតបៃឆ្វេងពីគរម៉ាគាត់ជិះក្រោមពីគរម៉ាបាទបានលោកញ៉ាងណាប្រាប់ថាវាយកខ្លាំងទៅបន្តិចទៀតបើវាប្រែក្រាន់ខ្សែក្បាត់ហើយគេគាត់ចូលឆេចូលស្នាមរបស់មកគុំមកចាំរីចូលស្នាមទៀតតែចាក់ជង្គង់ចាក់ជង្គង់បានលោកញ៉ាងណាបបាយបានដល់ចូលទៀតពីខុនសវ៉ាលីបាយពុះទៅអត់ដល់ទូបាត់ឆ្វេងបើស្នាមតើទៅទៅគុំជង្គង់ហ៎បាទទឹកវិញចូលស្នាមទៀតមកគុនម៉ាក់បាទលោកកញ្ញាកណ្ដាលញែកកំបែកបាទបាទនេះចូលទៀតហើយចូលដៃវាចាក់ជង្គង់របស់គុនសមារីបាទទឹកទី2សម្រាប់អ្នកទី2គាត់ស្ដាប់ប្រៃចេញបាច់ឆ្វេងពីគុនសមាលីបាទលោកញ៉ាងណាបបាយចប់ទឹកទី2ទី2គ្រាត់ហ៊ីងបុកស៊ីងលក្ខណៈ K1 ចេញទឹកទី3ជាទឹកខ្លាញ់ព្រាត់បាទទឹកទី3តែជាទឹកខ្លាញ់ព្រាត់ធាក់1ពីគុនម៉ាក់ជុំគុករបស់គុនម៉ាក់ជុំគុករបស់គុនម៉ាក់បាទលោកកញ្ញាក្រាបំបីចាប់ខ្វៃបានតែមិនជង្គង់ទេអោតែចូលពីគុនម៉ាក់គាត់មួយរបស់គុនសមាលីចូលស្ដាប់ចាប់ជង្គង់របស់គុនម៉ាក់ជង្គង់ម្នាក់មួយលោកកញ្ញាក្រាបំបីចូលស្ដាប់ខ្វៃស្ដាប់អូបាទខ្វៃជួយមកស្ដាប់ពីគុនម៉ាក់គាត់ជួយចូលមិនឆ្វេងរបស់គុនសមាលីបាយខ្វាច់បាត់ត្រង់បាយសងវិញរបស់គុនម៉ាក់បាត់ទ្វេហេទីគុនសមាលីចាក់ជង្គង់ម្នាក់មួយបាទចូលទៀតម្នាក់មួយពីសមាលីគាត់ជិះក្រោរបស់គុនម៉ាក់គុនម៉ាក់អាចចូលជួយរបស់សមាលីបាទទៀតវៃសាអុយរបស់គុនម៉ាក់បាទថ្លៃផុតគាត់ឆ្វេងវៃសងស្អាមរបស់គុនម៉ាក់
ตอนนี้ทำไมเจนเองตอนนี้แพ้ด้วยไอเซ็ตไอเชื่อมือเดียวปีกบุรุษแม่กดทีกราวพอดกดทีดีคนสมารีกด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 สมารีบุรุษแม่สมารีបាទចូលឲ្យស្រាមួយរបស់គូរម៉ាក់ពលានពតជ័យក្រោមបាទពីគូរស្មៃគួយពួតទៅគូរស្មៃស្រាមបាទណែនបាត់ទៅហើយបាទប្រាំពីរប្រាំបីប្រពួនណប់ចាក់ចាក់គ្រប់បាត់ហើយអូយអាយតោះទៅណានេះទៅខាងនេះវ៉ាត់ទុនដល់ធំកន្លែងនេះមិនមែនឯងប្រំព្រៀងប្រគួតយេតមករៀនទៅគុំខ្មែរគូអន្តរជាតិទី4រវាងកម្ពុជាជប៉ុនទី1រោងជប៉ុនទឹកទី1រោងវ៉ាន់បាទអត់ទៅទេមកមិនដឹងថាប៉ិនគ្នាបាទមកប្រគុណអ្នកណាគុណខ្មែរវៃកែងបានបងជុំបានគួន10ជុំផ្លាចិត្តផ្លាចិត្តខោណៃបានមួយរបស់មេធាជើងក្រោមរបស់ពពុខៀវហើយមួយទៅព្រលព្រលមកវិញរបស់មេធាទៅជើងក្រោមរបស់មេធាទៅជើងក្រោមកាប់គល់រំជួយមេទៅវិញកាប់គល់រំជួយមេធាខាងលើជន់ប្រាំជន់ត្រណែងកាពីយ៉ាមួយយ៉ាទូទៅជើងក្រោមខ្វែងកាប់មួយវិញបាទមួយកាប់អូនជន្ទល់រាមាបានសម្រេចតាមមេធាកាប់ជើងក្រោមមេធាចូលបើវាយសម្ដីទឹកទេបាទបាទមិនញ៉ាំណាមើលហើយជើងក្រោមទឹកសងទៅវិញកាក់គល់រំជួយមេកាក់មួយទៀតបាទបេះទៅមកបន្តិចចូលទៅមកណាគាត់អាប់ទេតោះដូចគ្នានេះបួយតបជើងក្រោមរបស់ពុកគ្រូតបជើងក្រោមអត់ចេះពីមើលរហូតដល់និយាយទៅទៅហើយអូតបមួយជើងរបស់មេធាចាញ់ចាញ់លើចាញ់លើតាយ៉ាងណាបួយពីគូគៀវវិញកាប់ទឹកទី1បាទរាជសីគុនខ្មែរគូអន្តរជាតិទី4រវាងកម្ពុជាជប៉ុនទឹកទី2បាទទឹកទី2រាភូវៃណាហាក់មួយបាទម្នាក់ជីជនហោមកវៃមកខាងនេះជាម្ចាស់ផ្ទះតែជាកីឡាករមានតែខ្សែក្រវ៉ាត់បាទគាត់មួយជើង
tới mau lọt mũi nè cuối kia nè bật chân răm bật bay chân bay chân chặt chóp rồi ngay đá chui bật không bay chân sân mê chơi chơi cái này ai bật chân răm bật đi đây kia chặt chóp áp thuê chén đặt luôn lên chén đi hẹp đuôi là bao nhiêu kia mà lại mang riêng mình bán chụp khung chén đuôi là bao nhiêu kia chén pi là bao nhiêu kia chụp khung là bao nhiêu kia vâng bây chụp mang pi chụp khung chặt chóp trung công nguyên ba mươi công khiêu ba đôi ba nó công khiêu mấy mà mấy kia không đâu sẽ khóc quật mấy chứ cánh trung công mấy kia chắc kia nói vừa khen đã chôn cái mấy kia bật chân trong bật chân cái bay cây bật đặc hương trên thật bật một chân ăn lư chôn cái chôn cái tôi bật một chân cây nó bao mấy kia chôn cơm nó bao mấy kia nhẹ ôi bật một chân ăn vào đi nhẹ cắt chôn cái chi đánh bay đánh thật mang này ปวดแตกลือปวดกระชื้นปวดไหล่แข็งจุ้งจุ้งดาวแข็งน้อยปวดเกรียงอยากป่วยแข็งจุ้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 งแต่สลาสลาเลยจับตึกที่ปีจับตึกที่ปีปวดระเวียงกัมพูชีญี่ปุ่นไปตาจิตตักไปตรวจไปไม่ยอมตักตรวจไฟนอลไม่เทียบพนักงานหรืออัตราเงินมาเรียนเรียลแกมวยกัดจบแล้วโอ้ได้ยินไหมแกมวยตักยิงรำมักไก่เอาแต่จู้คือดังจะไม่โดนหันไปที่มันจู้ไอ้เบี้ยโตไตจับจะกลุ้มเติมเอาไก่ได้ยินมาเมื่อกี้กวาดมือจึงกวาดมือเบี้ยแกมวยมวยไก่พดมันปากจุกงมวยโอ้ยปากจุกงพาร์มาเมื่อกี้อ๋อได้ตลอดไปเลยคุณก็สาวโอ้มาพบประชาชนมาเอาได้เลยประชาชนจงไปปัดมวยใดเติมเอาจุกคงจับเกียร์นักดูแต่พร้อมมาดูดูมันดูมันไอ้ดูแต่พร้อมเด้อไม่ได้ไปไม่ได้เจอจงไปจับเกียร์ไม่เที่ยวเลยแกร้านเย็นชั้นชั้นแกมวยอาชาจุดตัวเมียเมียมาได้ไหมอัดเราอัดเช็ดไฟมันติดอัดตีปัดกับจุดรับกับตลาดซองเงิน
មួយកែងទុកខ្លើអូយបាញ់ទឹកម្ដងខំមែនទូកត្រាក់ហឺតែពេលចាក់កុំមួយពីស្រាលោកនិយាយតាចូលបន្តគាត់មួយជើងជាប់ប្រាទៅមួយដៃចាក់ជាប់ព្រោះអីអត់បានញ៉ាក់ដល់បែកគេលឿនអើតាសាកាទៅឡងហេមួយទីគេបាទចាប់បាត់ហើយបាទអូមិញមកពីលោកគ្រូអេអល់ទេខនសមាលីបង្គោលក្រហមទុកមួយជើងអត់ត្រូវទុកខ្សលធាក់ក៏មិនត្រូវធាក់ខ្សលធាក់មកវិញក៏ធាក់សិនទុកខ្សលណែអិនចំពោះខ្សលអាញាក់ទៅញាក់មកកូនសិររបស់លោកគ្រូបឺតខំហើយនឹងកូនសិររបស់លោកគ្រូហ៊ីណរិទ្ធគាត់មកជើងគាត់មកជើងកាត់ត្លាចទៀតអាគាត់មកជើងចូលវិញទៅមកចូលពេញក៏ចូលប្រាប់ដៃនេះកាប់ជើងក្រោមចូលពេញហាក់មួយចូលពេញដូចគ្នាអាវិបលហាក់ទៀតគាត់មកជើងជាប់ប្រាប់ពីរដៃមកជើងទៀតអូយពេញសាច់បាទអាអឺទូសិលីជនថាទាត់ផ្លូវអើសែខនសមាលីទាត់កាត់ត្រាចូលពេញចឹងជំនេះទាត់ចូលមកវិញរបស់បាវិបុលយកចូលចូលដៃមួយដៃមួយទាត់មួយជើងទាត់ទៀតរបស់សមាលីទាត់ទៀតរបស់សមាលីអាទឹកមួយវិបុលមួយទៅមួយមកកាប់មួយជើងទាត់សងដៃមួយពីរបាទបាទតាមពិតមិនឲ្យមានទេបាទអោះទៅទៀតពីរអូយពីរដៃធាក់មួយនឹងរបស់វិបុលទាត់របស់វិបុលអត់ត្រូវធាក់វិញរបស់សមាលីចូលពេញទាត់ជើងក្រោមអាយុក្ហមមកជើងរបស់សមាលីគាត់សងវិញលើករ៉ាប់បើលើកបាំងធាក់មួយខាងលើរបស់សមាលីគាត់មួយជើងរបស់វិបុលអត់ត្រូវពើអាអត់ត្រូវគាត់មួយជើងគាត់ពីរជើងដៃរបស់សមាលីបើជើងរបស់វិបុលតែដៃរបស់សមាលីអាណែគាត់មួយជើងគាត់សងវិញរបស់សមាលីគាត់មួយជើងរបស់វិបុលធាក់មួយរបស់វិបុលគាត់មួយជើងរបស់សមាលីពេញល្អអើគាត់មួយជើងផត់បាត់របស់វិបុលមួយជើងរបស់សមាលីគាត់មួយជើងអាយយដាច់ចំហបាត់ហើយមួយជើងទៀតរបស់វិបុលពីរជើងរបស់វិបុលមួយជើងសងវិញរបស់សមាលីណែណែចេញក្បាច់មកហើយតែមិនទាន់ចូលបានល្អទេជោគមួយឆាក់ចេញអត់ធ្វើឲ្យចេញកាប់ជើងក្រោមចេញមួយជើងអទៅហើយបោះបាមិនជុំទី1ចាប់ណែទឹកនឹងទឹកបន្ទុកពេញពេញណែមួយដៃពេញរបស់វិបុលធ្ងន់មួយជើងធន់គាត់មកវិញជាប់ប្រាស់គាត់មកចូលដូចគ្នាពីប៉ាប់អើយអាអោកន្លែងអោកន្លែងស្ទើរមិនឃើញធាក់មួយរបស់សមាលីមួយដៃរបស់វិបុលពីរដៃសងវិញធាក់មួយរបស់សមាលីមួយដៃរបស់វិបុលគាត់របស់សមាលីអើវិបុលគៀងហើយមួយដៃរបស់វិបុលមួយដៃរបស់សមាលីមួយជើងចូលដៃចូលជើងរបស់វិញសមាលីពីរដៃបិទជាប់អត់បានទេអើសមាលីណែម្នាក់គាត់ប្រាប់បាត់គាត់មួយជើង
chung chung bàn mùi ọc thô xì bị bó la chôn bọc bởi chương chôn đáy bi đáy bay đáy ôi đồng rây thoai ca phong bọc chung cung ọc thô xì bị bó la chôn bọc chung cung về bà xa lý nuôi đáy bi đáy tay chôn ba bà đáy tuất chương trọng tuất bởi chương tiết nuôi đáy là bao bình bó chung cung của bà xa lý chung cung này nha ơi xây đá chiên nuôi đáy chôn bênh bênh nuôi đáy bắt chôn bắt khá lớn chôn rộng ôi bắt vào nuôi ទឹកទី 3 ត្រូវបានបញ្ចប់ជាគូដណ្ដើមខ្សែក្រវាត់វគ្គជម្រុះ King Boxing លក្ខណៈ K1 ទឹកទី
ី1បាទទឹកទី1តែ3ទឹកទេគាត់មួយជើងអាយុអត់ទាត់ទាត់ចេញក៏មិនត្រូវធាក់មួយក៏មិនត្រូវទាត់មួយនេះក៏មិនត្រូវទាត់ចូលរបស់ស៊ីឡុងមួយដៃរបស់ស៊ីឡុងចូលមួយដែរមួយដៃឲ្យខែមួយជើងរបស់គូរម៉ាអើសុំតិចវៃមកពុះវៃក៏លឺមកដៃផុតផុតដូចគ្នាណែអីសៃដាក់ឈាមរបស់គូរម៉ាមួយពីរបីជុំគងរបស់ស៊ីឡុងមួយដៃរបស់គូរម៉ាហេអរបស់ស៊ីឡុងហេអរបស់ស៊ីឡុងហេអរបស់គូរម៉ាចាប់ជើងស៊ីឡុងអត់ទេណាណូណូទាត់មួយជើងទាត់ទៅទាត់មកទេទាត់មួយជើងរបស់ស៊ីឡុងទាត់របស់គូរម៉ាទាត់មួយជើងរបស់ស៊ីឡុងខុសតាច់ឈាមក៏ខុសដែរបីមួយដៃក៏ខុសអត់អីបានលីងបីក្បាច់ណាមួយដៃមួយជង្គង់បាទមកដៃបាទអាយុយសាមុនស៊ីឡុងឈ្នះសានីកូរម៉ាយ៉ាងមកបន្តបាទប្រកួតបន្តមួយដៃមួយដៃខោរបស់ស៊ីឡុងបង្កើសអក្បាច់នឹងអត់ឲ្យប្រើទេមួយដៃទៅមកបាត់ពីរដៃមួយដៃទៀតគិតផុតបីបានមកជុំហោះមួយដៃទៅមកហាក់មួយមួយដៃរបស់កូរម៉ាមួយដៃរបស់កូរម៉ាកូរម៉ាសងមកដៃវិញគិតផុតមកហើយក្នុងដៃសូបោះជុំដើម្បីផ្លែកាដើម្បីផ្លែកាណែមិនទាន់ចប់ទឹកមិនទាន់ដឹងហេតុបើសពព្រះអង្គឡាក់ផលទេមួយដៃរបស់កូរម៉ាហាក់របស់កូរម៉ាមួយដៃរបស់កូរម៉ាអោផុតបាត់ដើម្បីផ្លែកាទាត់មួយជើងរបស់កូរម៉ាបោះជង្គង់របស់កូរម៉ាមួយដៃរបស់កូរម៉ាដើម្បីផ្លែកាមួយដៃនោះនោះនោះពីរបោពីរបោស៊ីឡុងតែចូលវិញហើយកូរម៉ាអីសេដាឈៀនហាក់មួយមួយដៃរបស់ស៊ីឡុងមួយពីរដៃរុភីបុកស៊ីលក្ខណៈខេវុនទឹកទី2បាទទឹកទី2មួយដៃហាក់មួយຕົកជើងក្រោយរបស់ស៊ីឡុងពីរដៃរបស់ស៊ីឡុងទាត់មួយជើងរបស់ខូរម៉ាមួយដៃរបស់ស៊ីឡុងបាទស៊ីឡុងគៀងហើយមួយជើងរបស់ស៊ីឡុងមួយជើងរបស់ខូរម៉ាកាប់មួយជើងទៀតរបស់ខូរម៉ាមួយដៃរបស់ខូរម៉ាបាទមិញស៊ីឡុងជើងឯងទៅចាប់ទាន់មួយដៃរបស់ស៊ីឡុងអាចូលមួយដៃរបស់ស៊ីឡុងចូលក្បាលពោះទាត់ជើងក្រោមរបស់ខូរម៉ាបាទវាយបន្តស៊ីឡុងដល់ចូលហើយមួយដៃរបស់កូរម៉ាមួយដៃរបស់ស៊ីឡុងហាក់ទូលរបស់ស៊ីឡុងហាក់មួយរបស់ស៊ីឡុងអត់ចាប់ជើងទេអោះចូលជ្រុងហើយទាត់ជើងក្រោមទាត់មួយជើងរបស់ស៊ីឡុងអាមួយតាត់មួយជើងចូលដៃទៅមកចាក់ជង្គង់ដាក់ចូលពីស៊ីឡុង
ไอ้ไซดาชิงปีกรมะตอดมือชิงจุ่มกงระบาสีลงมาตาโจดีไรมวยชิงปีชิงแหะมวยเด็ดจุ่มกงระบาสีลงมาได้แล้วโจไปสิมาดาเชงอาซันมาขาดปีลอ่ะปีลบัดมาแล้วไงตัวจานจานอ่ะตัวเดียวแหมวยรบกรมะมวยเจอรบกรมะตัวหนึ่งไปโจมอกอะไรได้กูรบกิจตัวโจไหนโจมวยไตสามเดือนเวบันเตกอะไรได้เงือบเลื่อนอะไรนี่ลูกยังนาปราถะออกคือจำนี่มาเนี่ยโอ้หมอนไหนนี่จักมาจุกงเดือนนี่มาจังเทกจังสนามมาบอกกูรบกิจโจเทกแต่ว่าจักมาจุกงเดือนคู่ประกวดมาราธอนดังลานชายกระมังเพชรจุมรุ่งโรงเรียนโอสตราลีจุมวยน็อกเวดักที่มวยร้องส่วนโอสตราลีจุมวยน็อกเวโอ้เออเลือดในทีนี้เออดูกระโหลกจุมวยไม่เลือดเตี้ยแน่ปัดปัดปีไรโอ้ยเออวิ่งอัดดาลิตัดเชิงกราบดาลนี่มวยใจระบาประกวดรองมาได้เดียร์กระบะมันก็เขี้ยวนักเวออสเตรเลียสองมากระไรมุนตบเชิงกราวกระบะนักเวมันก็เขี้ยวนาชนนาชนอาจจะยิ่งเจ็บมวยบางคนโกนร้องตบเชิงกราวสระตบกระเลือทุนแต่ชัวประแต่เลยอัดนาเดียร์กระบะมันก็เรื่องช็อกไว้ลูกอัดตบเจ็บมวยตามมาได้ยังไงปีได้ไอ้เกียงตามมาได้เดียดว่าเดี๋ยวปีนี้แต่โจลตลอดอัพนักเรียนคนไหนคนนั้นล่ะอ๋อบุคคลเขียวกันดังแต่คำว่าโจลเราต้องมองอันความสมบัติใจมวยไหนโจลพับปากไอ้มวยเดียดตักจึงกล่าวตักจึงกล่าวสองเอาไว้แอบมวยตักจึงกล่าวโจลกระดับไปปัดจึงกรองปัดทะเลแอบปีตังปัดปัดปีได้โอ้ยไปไปเลยปัดปัดปัดจึงกรองปัดทะเลบาสลีปัดมือปีจึงปัดมือจึงเจอบาสลีมาเลยมวยไทยระบาบุกกรองมวยไทยระบาบุกกรองปีได้ระบาบุกกรองลูกเขียวโดนพักพักอัปดาลเดียนอัปดาลอัปดาลโอ้ยรอมาแล้วจูบมาพัวมาไหนเลือดเชื้อลมใจยมุทธอาเจนแต่งจึงเราเหมือนตัดจึงเราตัดทะลุจูบมาทำไมจักรกงจูบกงระบำกงรำจับจวบจูบกงระบำกรอบโอสตราลีจูบกงจูบกงซองบินโตเคียวนอกเวจุกงเตอร์เมาจุกงเตอร์เมา
ីដៃរបស់បង្គំរមឈប់មើលបាត់ដៃនឹងពីដៃបាត់បែកដៃផុតទុកមួយជើងទៀតរបស់បង្គំក្រហមអូស្ត្រាលីបែកដៃពីដៃបែកដៃពួនដៃអូយតម្រៃផ្លែកាអូយអើយអើយចូលអត់ទៅវាធ្វើណាមុនអ្នកទី2ចាប់ទឹកទី1រាវរាវ2បាត់បញ្ជើងរបស់បង្គំរមបាត់បញ្ជើងរបស់បង្គំខៀវបងម៉ាន់ម្ដាយវិញរបស់បង្គំរមបាត់ជើងក្រោមតាចូលតាចូលលោកមួយអត់ចេះយេបាត់បញ្ជើងជាប់ប្រាស់ជាប់ទៅរអ្នកការពារអ្នកមួយទៀតអូយជុំគំហាមួយរបស់បង្គំរមដូនណៃមួយពីរចូលបាត់កាត់មួយទៀតសងវិញតោះជើងក្រោមកាត់មួយទៀតណែអីសៃដាឈៀនអាប៉ាម្ដាយរបស់បង្គោលក្រហមអីអាបង្គោលក្រហមនេះចាក់ដកដកបាននេះមិនមែនដករត់ទេបាទបាត់បញ្ជើងចេញត្រាចូលបដៃពីរដៃនេះរបស់ប្រុសក្រហមសងបាត់ដៃទៀតបាទបាយលោតបាយពីខាងលើហើយទីរៃទាត់បញ្ជើងបាទប្រុសខៀវរកកន្លែងបាយអត់ឃើញទេបាទប្រុសខំចេះលោតដៃស្អីដាក់ឈៀនមួយទៀតបាទប្រុសខៀវអត់រកកន្លែងសងឃើញទេបាត់មួយអ្នកមួយរបស់បង្គំក្រហមមកហើយមកហើយពីរដៃបីដៃអើយបិទគ្រូអ្នកជាប់ឡណាបាត់មួយបាត់បញ្ជើងចូលហើយចូលហើយអេច្រត់អីសៃមួយចិត្តចាប់ដល់ទី2ហើយមួយដៃហេមួយទៀតអាច្រត់អីសេចុកណាអូស្ត្រងជួយគុនខ្មែរអ្នកខ្លាំងពូកែជីកាទី2អូស្ត្រងបាយឡនឡើងបាទទៅហើយទៅទី3ហើយនេះបាទគាត់លឿនលឿនបាត់ពីរដៃបាទអាឆ្វេងគាត់លឿនគាត់រងនេះហើយគិវរកកន្លែងបាយអត់ឃើញបាទរកកន្លែងបាយអត់ឃើញបាទហាធាក់មួយទៀតបាទបាត់ជីជាងដែរតែប្រមូលហត់ទឹកព្រឿនតែមកជើងវិញពេញមុខតែចូលទៀតអូយអត់គុំហងអត់អីចំកន្លែងហ្នឹងអត់អីបាទពួកខ្ញុំដោះទុកនៅផ្ទះបាត់ហើយបាទក្លាក់បោះទេគាត់អត់អីទេមិនខ្មែរទេប៉ិនលោកបាត់ហ្នឹងអាប៉ាក់ប៉ាក់បាយចូលបាត់វិញនេះញោមមួយពីរកាប់ចាំក្រោមទៅវិញហើយពីរដៃអាអត់ចេញរួចទេកាត់មួយជើងបាត់មួយជើងសងវិញបាទតែអូយមួយជើងទៀតកាត់ខាងលើកាត់ជើងក្រោមកាត់ខាងលើអេក្បាច់ដូចបើកសង្ឃឹមអាបាត់មួយជើងតែកាត់ត្រាច់ចូលស្ដៀកកងក្រាច់ឈឺតែចាំជំនីជ័យត
đấy phạt pi đại phạt đại nhẹ mui điên máu à thưa mấy à anh say đã chiên máu rồi đấy máu ấy tuần trường cao luôn lập máu đấy ơi mui đại đi à chỉ cần hòa máu một kia vậy gạt gạt ôi các bạn đi ăn quán nên các bạn ấy ăn hiền vậy mà nhẹ mui bắt bắt pi đại so đấy chứ mà Trời băng băng trời.